នៅក្នុងវីដេអូនេះខ្ញុំនាំបងប្អូនទៅទស្សនាបាទគ្រាប់បាល់របស់កម្ពុជាទល់នឹងបារ៉ែនដែលនេះគឺជាការរៀបចំនិងប្រើទម្រង់លេង4-2-3-1ប៉ុន្តែធាតុពិតដែលគាត់តែងតែប្រើនៅក្នុងពានរង្វាន់វគ្គជម្រុះអាយុក្រោម20ឆ្នាំកម្រិតអាស៊ីនេះគាត់ប្រើប្រព័ន្ធ4-4-1-1បាទបាទជំរាបសួរបងប្អូនដែលគាំទ្រវិស័យកីឡាបាល់ទាត់ជាតិបងប្អូននៅក្នុងវីដេអូនេះខ្ញុំមិនបានចេញវីដេអូបន្ទាប់ពីការប្រកួតចប់ទេគ្រាន់តែឥឡូវនឹកឃើញអំពីការលេងរបស់ក្រុមជម្រើសជាតិដែលឈ្នះបារ៉ែន1-0ហើយគ្រាប់បាល់នេះទៀតសោតគឺជាគ្រាប់បាល់ដ៏ល្អមួយនៅពេលដែលបាត់បាល់ឬក្រុមលោកកូជីខ្យូតូគឺបានប្រើទម្រង់4-2-3-1បាទព្យាយាម press ហើយបន្ទាប់មកទៀតនៅពេលដែលគេបោះមកយើងផ្លាត់យើងបានឱកាសវិបោរកក្របបាល់ជ័យជំនះនេះបានតែម្ដងមិនត្រឹមតែប៉ុណ្ណឹងទេមានឱកាសច្រើនច្រើនទៀតប៉ុន្តែខ្ញុំលើកយកចំណុចដែលល្អនេះមកជូនបងប្អូនថាតើលោកកូជីនឹងគាត់ប្រើកីឡាករគាត់ធ្វើចលនាធ្វើអីដោយរបៀបម៉េចហើយបញ្ជាក់បងប្អូនបន្តិចថានេះគ្រាន់តែជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំទេគឺអធិស្ឋានបើសិនជាមានកំហុសកន្លែងណាមិនបានស៊ីជម្រៅច្រើនដូចដែលគ្រូបង្វឹកអាជីពឬក៏អ្នកដែលបានរៀនសូត្រច្រើនអំពីបាល់ទាត់ទេបាទបាទបងប្អូនពីខ្ញុំឲ្យបងប្អូនមើលទម្រង់ដែលលោកកូជីបានប្រើនៅក្នុងបាទកម្មវិធី ASC U20 Asian Cup Qualifier ឬក៏វគ្គជម្រុះបាទ U20 អាយុក្រោម20ឆ្នាំតំបន់អាស៊ីហ្នឹងគាត់តែងតែប្រើរបៀបនេះline up នេះឬក៏11អ្នកនេះគឺប្រើការលេងទល់នឹងបារ៉ែនបងប្អូនអ្នកចាំទីមានចុងមីងខ្សែការពារខាងឆ្វេងដែលទុកកម្លាំងមិនឲ្យលេងទល់អូបេគីស្ថានមានមគ្គរាបាទតមគ្គរាមានឈៀងគឹមសុងវិធានក្រមមានលឹមវឌ្ឍនាបាទលឹមវឌ្ឍនានេះធ្វើការងារធ្ងន់បាទលេងទាំងទល់អូបេគីស្ថានលេងទាំងទល់ក្រមខ្លាំងបាទបារ៉ែនបាទហើយលេខ6ផានវរៈបាទធាតស្រ័យលេខ2កន្លែងខ្ញុំដាក់នេះគឺតាមកពិតត្រូវតមេការ៉ាទេតែបើទៅអញ្ចឹងហើយទៅអញ្ចឹងទៅមិនអីទេបាទកុំប្រកាន់អីបាទអញ្ចឹងលេខ6នេះគឺផានវរៈទេហើយខ្សែការ2កដាលបាទដោយថាតបងសាមអែលគាត់មកគឺបានចាប់ដៃគូលេងល្អជាមួយនឹងលឹមលោកកាថងហើយខាងស្ដាំគឺកើតមាសបាទនេះគឺ4ទម្រង់គាត់ដែលប្រើនេះគឺទម្រង់បែបនេះបាទពេលខ្លះគ្រូខ្លះក៏ដាក់4រៀងប៉ោងទៅខាងលើអញ្ចឹងទៅឬក៏4រៀងការ៉េនៅឬក៏ក្នុងនេះបាទធ្វើមិនឲ្យចេញការ៉េនៅកដាលនេះអញ្ចឹងទៅតែខ្ញុំមិននិយាយអីច្រើនអញ្ចឹងសវណ្ណរាគាត់តែងតែលេងនៅខាងឆ្វេងហើយមេងហុងនេះគឺជាខ្សែប្រយុទ្ធទី2បន្ទាប់ពីថាត់ថៃបាទបន្ទាប់ពីថាត់ថៃនេះគឺជាទម្រង់គោលដែលលោកកូជីតែងតែប្រើនៅក្នុងពានរង្វាន់នេះបាទនឹងតាមមើលឃើញបាទហើយបន្ទាប់ពីទម្រង់គូលហើយគឺពេលដែលមេងហុងគាត់ឡើងខ្ពស់គឺឡើងទៅ442បាទ442នេះគឺ Colos Ancelotti កណៅ AC Milan ហើយបច្ចុប្បន្ននេះលោក Diego Simeone របស់ Atletico Madrid ក៏សារប្រើច្រើនដែរបាទគាត់ចូលចិត្តការលេងការពីគឺមុននឹងដល់ការពីខាងក្រោមគឺការពីនៅតំបន់កដាលនេះខ្សែបម្រើនេះគឺណែនរួចទៅហើយអញ្ចឹងកៅតាដូចការពារពីរជាន់អញ្ចឹងតម្រងនេះបាទហើយនឹងក្រោះចេញពីបាទស្លាប់បានច្រើនយើងឃើញយកស្ដែងបាទកម្ពុជាមានឱកាសក
្រោះចេញពីស្លាប់ហើយតើអ្នកថែមថែមមិនចូលអញ្ចឹងពេលមេងហុងគាត់ស្មើមួយថាថៃនេះចិត្តទៅជា442បាទ442ឬក៏ឡើងបាទ443អញ្ចឹងទៅទីថាសវណ្ណរាឡើងខ្ពស់ឬក៏កើតមាសក៏ឡើងខ្ពស់បាទជាទូទៅគឺកើតមាសឬមួយក៏សវណ្ណរានេះឯងបើកើតមាសក៏ឡើងម្នាក់ទៅចេញទៅ433អញ្ចឹងទៅបាទហើយដល់តែពេលតម្រងនេះមាននេះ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 កន្លែងនេះហើយគឺតម្រងនេះហើយដែលតម្រងបត់បែនមក4231បាទអញ្ចឹងការលេងរបស់លោកគូជីគឺឃើញប្រើច្រើនប្រភេទបែបហ្នឹងបាទដល់ពេលដែលបាត់បាល់ហើយគាត់បាទទម្លាក់មកហើយទៅចេញ4231ទុកមួយខាងលើបាទការពារមួយខាងលើខ្សែបំរើមាន2បាទនិយាយរួម5បើនិយាយទៅគឺកន្លែងហ្នឹងគឺ5ប៉ុន្តែគ្រាន់ថាបើនិយាយពីត្រូវគឺ4231មានន័យថា5នេះគឺចុះមកដេញបាល់ដេញអីពេលដែលបាត់ពេលអីចឹងទុកតែមួយនៅខាងលើខ្ញុំនិយាយឲ្យចឹងឲ្យចាប់ខ្លីចឹងមកបាត់តែតាមកពិតគឺ formation ហ្នឹង4231គ្រូល្បីល្បីច្រើនណាស់ដូចខ្ញុំធ្លាប់និយាយប្រាប់បងប្អូននឹងនៅ Premier League នៅអីហ្នឹងឥឡូវគឺគេពេញនិយមក្នុងការប្រើ4231នេះឲ្យតែលេងខ្សែប្រយុទ្ធទូលដោយសារតែ4231នេះគឺត្រូវមកកំភ្លេដែលខ្ញុំធ្លាប់និយាយចឹងណាបាទចង់ការពារចង់បើថានេះកដាលនេះដូចនៅ Man City ដូចនៅ Bayern អីឬក៏ Real Madrid អីក៏កដាលនេះគឺនិយាយថាឡើងទៅសឹងតែអស់ទុកតែមួយអីចឹងទៅក៏ត្រូវទៅតាមនឹងបាទ4141អីចឹងគឺត្រូវមកកំភ្លេបាទបត់តន្តិចតិចទេចឹងបាទនេះគ្រាន់តែការយល់ឃើញរបស់ខ្ញុំខ្លះខ្លះបងប្អូនបាទហើយទម្រង់កន្លែងនេះហើយដែលស៊ីក្របបាល់ទល់នឹងបារ៉ែននៃទីទី68នឹងអញ្ចឹងបងប្អូនមកមើលក្របបាល់បាទកើតចេញពីកន្លែងណាហើយចេញក្នុងទម្រង់គម្រោង4231របៀបម៉េចនេះបងប្អូនឃើញទេបាទ4231របៀបនេះគឺខ្សែការពាររបស់បារ៉ែនគេកំពុងតែបានបាល់បាទគេកំពុងបានបាល់បារ៉ែនគេលេងនិយាយរួមបារ៉ែនលេងមួយយើងប្រយ័ត្នប្រយែងណាបងប្អូនការពារភាគច្រើនច្រើនតែ4-4ហ្នឹងឯងបាទ4-4អត់សូវហ៊ានប្រឡោះប្រហោងអីហ្មងនេះគឺលេងប្រយ័ត្នប្រយែងតែនៅតែយើងមិនឈ្នះយើងបាទអញ្ចឹងបានបាល់មកខ្សែការពារនេះខ្ញុំគូរង្វង់នេះស្រាប់តាគាត់ជូនបាល់ទៅគាត់អត់បញ្ជូនមកទៅនេះទេគាត់ចង់ចោះលឿនប្រយុទ្ធហ្មងមកប៉ឹកទៀតបាទនេះគាត់ចោះពីឆ្វេងនេះមកចោះមកឡើងម្នាក់ប៉ុន្តែនេះចំកីឡាករម្នាក់នេះដែលខ្ញុំចូលមកនេះប៉ុន្តែមិនមែនចំម្នាក់នេះណាបាទវឌ្ឍនាគាត់នៅនេះស្រាប់បាទវឌ្ឍនានៅនេះស្រាប់អញ្ចឹងបើឲ្យបងប្អូននេះទម្រង់ដែលយើងស៊ីហ្នឹងពេលយើងបាត់បាល់យើងបាត់បាល់យើងទម្លាក់មកយើងទុកចានរិតនៅនេះឃើញទេថាថៃមកលេងនៅទីនេះវិញបាទពេលដែលដូរនិយាយរួមទៅដាក់ចានរិតចូលតាំងពីទី38មកចានរិតវាច្រើនលេងប្រយុទ្ធទូលហើយថាថៃមកកន្លែងនេះនេះថាថៃនេះថាថៃកន្លែងនេះបាទអញ្ចឹងបងប្អូនឃើញនេះ4231នេះយើងខ្សែការពារ4មកនៅទៅនេះខ្សែការពារ4នៅក្រមនេះណា4នៅក្រមនេះដែលខ្ញុំចូលមកនេះហើយ2ម្នាក់នេះកំពុងតែរេមករកបាល់អញ្ចឹងមានន័យថា4 2 3បាទ3មកប្រឡោះនេះខ្ញុំគូរង្វង់នេះឃើញទេ3 1នេះចន្ទរិទ្ធនៅឆ្កុយដែរឯនេះឃើញទេអានេះទី1ចូលទី2ម្នាក់ដែលខ្សែការពារហ្នឹងគាត់បញ្ជូនបាល់មកឆ្វោកឆ្វោកវតនានេះមានចេតនាតម្លាក់ឲ្យមកប៉ះណាបងប្អូនបងប្អូនស៊ីមិនមែនធម្មតាទេបាល់នេះណាមកប៉ះបញ្ជូនមកឲ្យលោកកថងលោកកថងនេះនិយាយរួមទៅប៉ះមកបាល់រៀងឆ្ងាយពីជើងដែរឆ្ងាយពីជើងដែរនេះចង់អស់ចំហហើយបងប្អូនចង់អស់ចំហតែលឹមលោកកថងនេះទៅសើគាត់ថា
គាត់អាចឆ្កឹះបាល់រំលងម្នាក់នេះបាទរំលងខ្សែបំរើកដាលរបស់បាទបារ៉ែននេះរំលងផុតមកមកដល់ណានេះបាទមកដល់មីងស៊ូមីងហុងស៊ូមីងហុងលេខ7ដែលខ្ញុំនិយាយថាជាខ្សែវិយុទ្ធទី2ហ្នឹងបាទលេខ7ឃើញទេ7មកដល់គាត់ទប់យកចំហទប់ហើយគាត់ចាន់រឹតអត់ទៅមុខឯងចាន់រឹតទៅមុខអកស្រឿឯងប៉ុន្តែចាន់រឹតគាត់ត្រៀមជាសញ្ញាខ្វោកបាទមេងហុងបញ្ជូនមកមកឆ្ងាញ់ទៀតបាទបញ្ជូនមកផុតនេះផុតខ្សែការពារកដាលនេះបាទបាទផុតខ្សែការពារកដាលខ្សែការពារកដាលនេះតាំងពីដាក់ជើងនៅខ្សែការពារកដាលរបស់បារ៉ែននឹងបាទដាក់ជើងនៅតាបាទដាក់ជើងនៅតាដាក់ផុតដាក់ត្រូវមេងហុងគាត់ស្រູ້ទៅល្អពេកមានន័យថាស៊ូមីងហុងនឹងគាត់បញ្ជូនទៅគឺមកល្មមឲ្យចាន់រិទ្ធនឹងហ្មងហើយចាន់រិទ្ធនេះបងប្អូនមើលឃើញអញ្ចឹងអត់ស្រួលតែក៏ពិតអត់មានអត់ស្រួលទេនេះស្មើជាមួយខាងនេះតែយើងមើលអញ្ចេះយើងមើលឃើញអញ្ចេះបាទអត់មានអត់ស្រួលទេញ៉ាក់ដាលមើលឃើញតែបើយើងមើលនេះយើងមើលចំហៀងបាទយើងមើលចំហៀងមើលនេះទីលេងចំហៀងអញ្ចេះនឹងមានអីបាទមានន័យថាកាមេរ៉ានៅកដាលកាមេរ៉ានៅកដាលហើយចាប់ទៅវាបាញ់ទៅអញ្ចេះចឹងមើលទៅឃើញចន្ទរិទ្ធរៀងទៅចេះហើយបាទតែកំពិតចន្ទរិទ្ធនៅសល់ខ្លងខ្លួនទៀតបាទឃើញហ៎បាទមីងហុងតុបអត់ជាប់មកមីងហុងដាក់មីងហុងបញ្ជូនមកមានណាចន្ទរិទ្ធទទួលបាល់នេះក៏មកកំភ្លេខ្សែការពារលេខ20របស់បារ៉ែននេះចាប់អត់ជាប់ទេបោះតាត់បញ្ចូលទីមួយឆ្ងាញ់បាទនេះហើយគឺជាក្របបាល់ដែលបងប្អូនឃើញគឺលោកកូជីបាទតម្រងដើមមកគាត់គឺ441 442 443ហើយមកចុងក្រោយតម្លាក់មកការពារនៅពេលដែលបាត់បាល់ហ្នឹង4231 4231មានឱកាសនៅកដាលហ្នឹងពួកលឹមកឡោកថងគាត់មកជួយបាទនេះមក4231នៅទៅហ្នឹងនេះតម្រងឲ្យ42បាទនេះកំពុងបាត់កន្លែងបាត់មិញហ្នឹងបាទកន្លែងបាត់ហ្នឹងចុះមកជួយរេមកដើម្បីឲ្យចូលទម្រង4231បាទចុងក្រោយយើងមានឱកាសក្នុងការតាត់ទីភ្លុបបាទ67ហើយទម្រង់ដើមមកគាត់441 441ហ្នឹងខ្ញុំបាននិយាយអញ្ចឹងបាទគឺការលេងពីស្លាប់ហ្នឹងប្រកបដោយគុណភាពហើយការពារក៏មិនងាយមិនគេហៅថាធ្វើឲ្យតំបន់កណ្ដាលហ្នឹងគឺណែនភាសាបច្ចេកទេសគេថាប្រើកុំឲ្យ compact ឲ្យកាន់ណែនហ្មងអញ្ចឹងគឺគាត់ប្រើទម្រង់ហ្នឹងសម្រាប់យុវជនអុយ20អញ្ចឹងចាំមើលជំនឿជាតិនឹងគាត់ប្រើទម្រង់អីទៀតយើងអត់ទាន់ដឹងហើយប្រើទម្រង់មួយមួយរបស់គ្រូហ្នឹងគឺគ្រូជាអ្នកសម្រេចចិត្តហើយគាត់មើលទៅលើសក្តានុពលមើលទៅលើកីឡាករទីបកសលឬក៏កីឡាករមួយចំនួនរបស់លោកថាតើទៅប្រើប្រព័ន្ធម៉េចដែលត្រូវពេលគាត់ធ្វើតេស្តឬក៏គាត់មើលអីចឹងទៅហ្នឹងគឺអាស្រ័យលើគាត់ដូចជា King Club 2020ឈ្នះជើងឯក Premier League ដោយសារគាត់ជោគជ័យទៅលើប្រព័ន្ធ433ចឹងទៅបាទហើយជា Pep Guardiola បច្ចុប្បន្នគឺគាត់ជោគជ័យក្នុងទម្រង់បាទ4231ចឹងទៅហើយឥឡូវនេះ Liverpool ក៏អាន ਨੇ slot មកទៀតគឺគាត់ប្រើ433ចឹងទៅចឹងគ្រូនីមួយៗការជ្រើសរើសទម្រង់លេងរបស់គាត់នឹងគឺអាស្រ័យទៅលើការចូលចិត្តរបស់គាត់អាស្រ័យទៅលើកត្តាកីឡាកររបស់គាត់អាស្រ័យទៅលើរឿងផ្សេងៗទៀតដែលខ្ញុំមិនដឹងបាត់អាស្រ័យទៅលើការរៀបចំរបស់គាត់ទល់នឹងក្រុមនេះ
ទល់នឹងក្រុមនោះគាត់លេងមិនខ្មិចក្នុងក្រុមនេះលេងមិនខ្មិចអញ្ចឹងបើសិនជាក្រុមនោះរៀងខ្សោយអញ្ចឹងគាត់ចង់លេង4-3-3ប្រយុទ្ធកាលណាខ្លាំង3-7ទៅហោះអញ្ចឹងតែឥឡូវនេះលោកប៉ែបមួយណូសគឺគាត់ជោគជ័យប៉ែបមួយណូសរបស់ខាន់រីសៃរៀងគាត់ជោគជ័យនៅក្នុងប្រព័ន្ធលេងរបស់គាត់3-4-3ឬក៏3-5-2ដូចទៅនឹងលោកអេរិកអេលិកសារែនស្គីដែរបាទអញ្ចឹងយើងរងចាំតាមដានទាំងអស់គ្នាបងប្អូននេះគ្រាន់តែជាវីដេអូចែករំលែកដោយទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំបាទហើយបើសិនជាខុសទាស់ដោយខ្ញុំបាននិយាយខាងដើមអធិស្ឋានផងហើយនឹងបងប្អូនព្យាយាមតាមដានទាំងអស់គ្នាបន្តិចជាងទៅហើយកុំភ្លេចជម្រើសជាតិលេងថ្ងៃ11ខែតុលាខាងមុខប៉ះឆៃនីតាប៉ិយើងរងចាំតាមដានអំពីតម្រួងលេងរបស់លោកកូជីសម្រាប់ជំនឿជាតិឥឡូវយុវជនយើងអាចដឹងហើយបាទថាខ្ញុំបានប្រហែលជូនបងប្អូនខ្លះៗហើយយ៉ាងទៅបងប្អូនអាចជួយយល់ខ្លះៗទៅបីជាមិនលំអិតដោយអ្នកឯកទេសក៏ដោយបាទជំរាបលាជួបគ្នាវីដេអូក្រោយបាទ